បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបាទសូមធ្វើការជំរាបជូនពុកម៉ែបងប្អូនដែលតាក់ទងទៅនឹងការទស្សន៍ទាយឆ្នាំមួយចំនួនរួមមានឆ្នាំម្សាញ់ឆ្នាំវកនិងឆ្នាំរកាមានអត់ឯណាផ្ទះណាដែលមានអ្នកដកើនៅឆ្នាំទាំង3នេះរឹតតែមានសំណាងខ្លាំងឡើងខ្លាំងឡើងបាទចឹងពិតជាល្អមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលរស់នៅក្នុងក្រុមគ្រួសារដែលមានកូនក្មួយក៏ដូចជាម្ដាយឪពុកបាទដែលកើតនៅឆ្នាំទាំង3នេះរួមមានឆ្នាំម្សាញ់ឆ្នាំវកនិងឆ្នាំរកាបាទចឹងពិតជាមានអ្វីខ្លះសំណាងខ្លាំងមែនទែនដែលកើតឡើងនៅក្នុងក្រុមគ្រួសាររបស់អលោកអ្នកបាទចឹងដូច្នេះសូមមកតាមដានជាមួយខ្ញុំបាទថាតើវានឹងប្រែទៅជាយ៉ាងណានោះសូមពុកម៉ែបងប្អូនរីសណ្ដាប់បាទបាទខ្ញុំផ្អែកទៅលើការទូទាយក្នុងគេហទំព័រតៃវ៉ាន់សឺគ្រីតជាភាសាចិនបានបង្ហាញឲ្យដឹងថាមានឆ្នាំចំនួន3មានឆ្នាំម្សាញ់វោនិងឆ្នាំរកានិងហេងហេងមានលុយកាក់ច្រើនច្រើននិងអាចមានសំណាងមានសេចក្តីសុខមានការយកចិត្តដាក់ពីមនុស្សជុំវិញខ្លួននិងមានលាភតិចទេម្យ៉ាងវិញទៀតក្រុមគ្រួសារណាដែលមានពួកគេនឹងជួបតែសំណាងនិងជោគជ័យគ្រប់ភារកិច្ចព្រមទាំងទទួលបាននៅរឿងល្អល្អជាច្រើនទៀតដោយនឹកស្មានមិនដល់ផងដែរបាទទោះជាយ៉ាងណាក៏ដោយខ្ញុំបាទសូមធ្វើការជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹងថាឆ្នាំទាំងអស់នោះរួមមានឆ្នាំម្សាញ់ឆ្នាំវកនិងឆ្នាំរកាបាទបុគ្គលទាំងឡាយណាដែលមានដើមកំណើតកើតនៅក្នុងឆ្នាំម្សាញ់ឆ្នាំវកនិងឆ្នាំរកាគឺជាមនុស្សដែលមានសំណាងណាស់នៅថ្ងៃអនាគតដោយមនុស្សឆ្នាំទាំង3នេះមានចរិតស្លូតបូតមិនចេះកេងប្រវាញ់ទ្រព្យឬក៏សក្តីសុខរបស់អ្នកណាឡើយគឺគេតែងតែចង់ឲ្យមនុស្សប្រុសស្រីដែលកើតសន្តោសដែលនៅក្បែរខ្លួនគេមានសក្តីសុខនិងសក្តីចម្រើនទោះជាពេលខ្លះគេធ្វើរឹកពីដោយជាសក់ខ្វើមខឹងសម្បាឬក៏មិនសូវនិយាយស្តីរកក៏ដោយក៏បណ្ដូលនៃសន្តានចិត្តរបស់មនុស្សដែលកើតនៅឆ្នាំទាំង3នេះគឺល្អណាស់ចូលចិត្តចកអាសាជួននៅចំពោះមុខជួននៅពីក្រោយខ្នងនិងជួនពឹងអ្នកដតីផ្សេងផ្សេងទៀតឲ្យជួយក្រុមគ្រួសារណាដែលមានអ្នកណាកើតនៅឆ្នាំណាមួយក្នុងចំណោមឆ្នាំទាំង3ខាងលើនេះគឺប្រកបណាស់នឹងមានសំណាងជាឆ្ងាយពីរឿងអាក្រក់អាក្រក់ឆាប់ឆាប់នេះមិនថាផ្លូវរូបីឬក៏អផ្លូវអរូបីឡើយហើយទន្ទឹមនឹងនេះផងដែរអ្នករាល់គ្នានៅក្នុងក្រុមគ្រួសារនឹងជួបប្រទះនឹងរឿងប្របីនឹកស្មានម្ដងនាថ្ងៃណាមួយជាក់ជាមិនខានឡើយបាទដោយសារតែកត្តានេះហើយទើបវត្ថុសាសិទ្ធប្រពិតពរជ័យដល់ឆ្នាំទាំង3ឲ្យហេងហេងនិងអាចមានលាភសំណាងនៅមុនចុងឆ្នាំ2017នេះដែលលាភសំណាងមួយនោះអាចកើតចេញពីការខិតខំប្រឹងប្រែងរបស់ពួកគេកើតចេញពីការជួយជ្រោមជ្រែងអស់រយៈពេលជាយូរណាស់មកហើយឬក៏គម្រោងការដែលគេបំរុងនឹងបំពេញក្នុងពេលចាប់ចាប់នេះមួយវិញទៀតបើជាអ្នកធ្វើការអាចនឹងត្រូវមេដំឡើងប្រាក់បៀវតឋានៈនឹងទូនាទីឲ្យផងកថាបានហើយថែមទាំងទទួលបានការយកចិត្តទុកដាក់ការយកចិត្តទុកដាក់ពីបាទចវាយនាយនឹងទទួលបានដំណឹងគួរជាទីពេញចិត្តដែលខ្លួនកំពុងតែរំពឹងផងដែរបាទអូខេអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមដានជាមួយខ្ញុំបាទខ្ញុំសូមជូនពរពុកម៉ែបងប្អូនដែលកើតនៅឆ្នាំទាំង3នេះសូមទទួលបានសំណាងល្អសុខភាពល្អរកស៊ីមានបាននិងកើតសុខចិត្តជំក្នុងក្រុមគ្រួសាររបស់អលោកអ្នកផងដែរបាទកុំភ្លេចពុកម៉ែបងប្អូនចុច Subscribe ឬក៏ Comment នៅខាងក្រោមវីដេអូសាធុសាធុសាធុដើម្បីសូមលាបសុំជ័យសេចក្តីសុខទាំងអស់គ្នាខ្ញុំបាទសូមអរគុណសូមគោរពលា